ឬទីផ្សារជាជាសង្សារតើចិត្តយ៉ាងណាបានជាចង់លះបង់រឿងយ៉ាងពីអ្នកតើមានមនុស្សប៉ុន្មានអ្នកប្រុងឆាំងបានជាបងស្លេកស្លាំងពេលឃើញគេជ្រូលំកុំយំតើបងសិនហេតុគឺមិនមែនដូចអូនគិតទេរឿងហេតុយ៉ាងណាមេត្តាបោះស្រោចឲ្យច្បាស់បានទេឬមានគេដែលសាសំជាងអូន ចង់ឲ្យអូនជាជាងតែសុំគុំសួរហើយធ្វើពេលមួយមកដល់ចាំមកដល់ចម្លើយពេលនេះប្រាប់មិនបានបងសុំចិត្តណាត្រានត្រាយមិនយូរឡើយបងនឹងបោះស្រាយជារឿងខ្មាស់គេមែនទេតែបងមានអូនជាសង្សារបើបានជាសាសនាមិនដឹងខ្លាចជាស្នេហ៍លួចឡើងតួបន្តទៀតទេរឿងស្នេហ៍យើងទាំងពីរ ปรับเอาเชียงอ้อยโอนบังกันจนจิตบ่คลาบันเตตุเปลอ้อยบ่มวยรอยยังมันจ้องเอายังปีเนี่ยตั้งใจในจงเจ็บเด็ดดาบ้องสายตรอยมันเตได้เครื่องอ้อนชีสองสาปรูอ้อนตัวเอาเหียมราลมปาได้กลายจงเตได้เครื่องอ้อนชีสองสาขอบคุณครับ ខ្ញុំនៅនីតិបញ្ចប់នេះខ្ញុំសូមអរគុណសម្រាប់ស្ថានីយ៍ទូរទស្សន៍ MyTV ដែលបានអញ្ជើញចា៎នេះខ្ញុំចូលរួមជាតារាកិត្តិយសនៅក្នុងកម្មវិធីនេះហើយចា៎នេះគឺជាលើកទី1របស់នេះខ្ញុំហើយក៏ជាភាពសប្បាយរីករាយមួយរបស់នេះខ្ញុំដែរព្រោះថាបានមកចា៎បានឃើញនៅអ្វីដែលជាភាពពិសេសរបស់បេក្ខជនដែលគាត់ចូលរួមប្រឡងនៅក្នុងកម្មវិធីរួមទាំងភាពសប្បាយរីករាយដែលផ្ដល់ជូនពីគណៈកម្មការរបស់យើងចា៎អរគុណចា៎បាទជ
ខ្ញុំទាំងពីររូបក៏សូមថ្លែងអំណរគុណដល់ស្ថានីយ៍ទូរទស្សន៍ MyTV ក៏ដូចជាប្រិយមិត្តទស្សនិកជនព្រមទាំងបងប្អូនពិធីករពិធីការនីហើយថែមទាំងគណៈកម្មការរបស់យើងទាំងបួនរូបឲ្យពួកគាត់មានសុខភាពល្អព្រមទាំងទទួលជោគជ័យគ្រប់ភារកិច្ចផងដែរចា៎អរគុណអរគុណអូនចាប់អរគុណចា៎ហើយយាយបងចា៎បាទបាទអរគុណសូមការចូលរួមរបស់តារាគុណផងដែរបាទជូនពរជោគជ័យនៅក្នុងអាជីពផងដែរបាទអរគុណជូនបាទអរគុណបាយបិទបាទអរគុណចា៎ជូនអរគុណ